កុងស៊ីហ្វាឆាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីចិនក៏ដូចជាបងប្អូនជនជាតិវៀតណាមអ្នកទាំងអស់គ្នាតែងតែឮនឹងប្ររព្ធពិធីបុណ្យចូលឆ្នាំចិនជារៀងរាល់ឆ្នាំតើអ្នកទាំងអស់គ្នាដែលដឹងទេថាប្រវត្តិនៃពិធីបុណ្យចូលឆ្នាំចិនត្រូវបានគេប្ររព្ធឡើងកាលពីពេលណាហើយដោយសារអ្វីថ្ងៃនេះខ្ញុំបាទសូមលើកឡើងអំពីបុណ្យចូលឆ្នាំប្រពៃណីចិនជូនទៅដល់แฟนៗក៏ដូចជាពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាដែលតែងតែគាំទ្រនិងតាមដានអំពីវីដេអូរបស់ខ្ញុំបាទពិធីបុណ្យចូលឆ្នាំចិនឬក៏មួយទៀតគេហៅថានិតិខរដូវដែលជាបុណ្យស្វាគមន៍រដូវក្តៅរបស់ប្រជាជនចិនហើយពិធីបុណ្យចូលឆ្នាំចិននេះផងដែរគឺវាមានសារៈសំខាន់បំផុតសម្រាប់ប្រជាជនចិនពីព្រោះអីវាគឺជាថ្ងៃឈប់សម្រាកដ៏ធំបំផុតរបស់ប្រទេសចិនក៏ដូចជាប្រជាជនចិនពិធីបុណ្យចូលឆ្នាំចិនត្រូវបានប្រារព្ធឡើងនៅថ្ងៃទី1ខែទី1គិតតាមចន្ទគតិហើយត្រូវបានបញ្ចប់ទៅវិញនៅថ្ងៃទី15ដែលគេហៅពិធីនេះថាបុណ្យបង្ហោះគោមចំពោះពិធីបុណ្យចូលឆ្នាំចិននេះផងដែរហៅថាជូស៊ីដែលជូស៊ីនេះប្រើនៅតៃវ៉ាន់ដែលមានន័យថាពិធីឆ្លងឆ្នាំពេលល្ងាចសម្រាប់ពិធីបុណ្យចូលឆ្នាំចិននេះត្រូវបានប្រារព្ធឡើងនៅប្រទេសដែលមានជនជាតិចិនរស់នៅច្រើនដូចជាប្រទេសកម្ពុជាយើងជាដើមពិធីបុណ្យចូលឆ្នាំចិនត្រូវបានប្រារព្ធនៅក្នុងប្រទេសដែលមានអន្តរកម្មក៏ដូចជាលំនាំវប្បធម៌ប្រទេសចិនក្នុងនោះមានប្រទេសជនជាតិដើមតៃវ៉ាន់ប្រទេសកូរ៉េប្រទេសនេប៉ាល់ប្រទេសម៉ង់ហ្គោលីប្រទេសប៊ូតាន់ប្រទេសវៀតណាមក៏ដូចជាអតីតជនជាតិដើមនៃប្រទេសជប៉ុនពិធីនេះត្រូវបានប្រារព្ធឡើងក្នុងប្រទេសកម្ពុជារបស់យើងក្នុងឆ្នាំ1873ហើយក្នុងនោះក៏ធ្លាប់ធ្វើនៅប្រទេសហ្វីលីពីនឥណ្ឌូនេស៊ីម៉ាឡេស៊ីដែលពិធីទាំងអស់នេះគឺសុទ្ធសឹងតែជាប្រទេសដែលមានប្រជាជនចិនរស់នៅជាច្រើនក្នុងនោះក៏មានប្រទេសដែលនៅជុំវិញឈូងសមុទ្រចិនផងដែរពិធីបុណ្យចូលឆ្នាំចិនវាគឺជាបុណ្យទំលៀមទម្លាប់ប្រពៃណីរបស់ប្រទេសចិនដែលត្រូវបានធ្វើឡើងនៅខែទី1នៃរាជវង្សសៃខែទី12នៃរាជវង្សសាមនិងខែទី11នៃរាជវង្សស៊ូនេះគ្រាន់តែជាការអំណះអំណាងបន្តិចបន្តួចវាមិនទាន់ជាយកផ្លូវការច្បាស់លាស់អំពីបុណ្យប្រពៃណីមួយនេះរបស់ប្រជាជនចិនទេបើតាមសាច់រឿងខ្លះគេនិទានថាពិធីនេះត្រូវបានប្រារព្ធឡើងដោយសារការអំណរគុណឬក៏អបអរសាទរដែលប្រជាជនចិនសម័យដើមនឹងបានមាននាគមួយមកយាយីទៅលើភូមិស្រុករបស់គាត់ហើយជារៀងរាល់ថ្ងៃឬឆ្នាំដែលនាគនោះចុះមកគឺប្រជាជនតែងតែមានសំណែនសែនព្រេងទៅលើនាគមួយនោះក៏ដូចជាមានក្មេងម្នាក់ដើម្បីផ្ដល់ឲ្យនាគនោះស៊ីប៉ុន្តែថ្ងៃមួយដល់វេននៃគ្រួសារមួយគាត់ត្រូវទទួលខុសត្រូវលើបញ្ហាទទួលនាគនេះហើយគាត់ក៏បានឲ្យកូនរបស់គាត់ស្លៀកពាក់អាវក្រហមជាមួយនឹងដង្វាយផ្សេងផ្សេងទៀតប៉ុន្តែពេលដែលនាគនោះមកដល់ឃើញក្មេងពាក់អាវក្រហមក៏វាខ្លាចអញ្ចឹងហើយក៏បណ្ដាលឲ្យប្រជាជនចិនជឿនឹងជំនឿទៅលើពណ៌ក្រហមដែលជាពណ៌នាំសំណាងនាំលាភនាំជ័យហើយក៏តែងតែប្រារព្ធពិធីនេះជារៀងរាល់ឆ្នាំតមកដល់សប្ដាហ៍ថ្ងៃនេះ
បាទអញ្ចឹងក្នុងឱកាសនេះខ្ញុំក៏សូមផ្ដល់ជាសារបន្តិចបន្តួចដែលជាចំណេះដឹងតខ្លួនរបស់ខ្ញុំទៅកាន់បងប្អូនទាំងអស់គ្នាក៏ប៉ុន្តែខ្ញុំគិតថាវាមិនទាន់នឹងលម្អិតច្បាស់លាស់ជាងហ្នឹងឯងអញ្ចឹងបងប្អូនអាចសិក្សាបន្ថែមទៀតចំពោះប្រពៃណីទំនៀមទម្លាប់មួយនេះហើយក្នុងឱកាសនេះផងដែរខ្ញុំសូមជូនពរដល់ប្រជាជនខ្មែរក៏ដូចជាប្រជាជនចិនជនជាតិវៀតណាមដែលធ្វើពិធីនេះទាំងអស់គ្នាសូមឲ្យជួបប្រទះតែភាពរុងរឿងរីកចម្រើនសុខសប្បាយរកស៊ីទទួលទានមានបាននិងជួបរឿងប្រសើរសម្រាប់ឱកាសឆ្នាំ2022នេះទាំងអស់គ្នាទទួលបានលាភទទួលបានជ័យហេងហេងសុខសប្បាយបាទបាយបាយ恭喜呀恭喜，发呀发大财！